នារីម្នាក់បានទម្លាយនៅការឈឺចាប់និងរៀបរាប់រឿងរ៉ាវលំអិតដែលម្ដាយរបស់ខ្លួនបានស្លាប់នៅក្នុងមន្ទីរពេទ្យធំខេត្តបាត់ដំបងនៅថ្ងៃទី8ខែឧសភាឆ្នាំ2024នេះស្ត្រីម្នាក់ដែលប្រើប្រាស់គណនី Facebook ឈ្មោះថាសៃលាក់ពីបានរៀបរាប់រឿងរ៉ាវដ៏សែនឈឺចាប់មួយដែលម្ដាយរបស់ខ្លួនបានស្លាប់នៅមន្ទីរពេទ្យបង្អែកខេត្តបាត់ដំបងឬបងប្អូនប្រជាពលរដ្ឋតែងតែហៅថាពេទ្យធំស្ត្រីរូបនេះបានរៀបរាប់ប្រាប់ថានៅថ្ងៃទី22ខែ4ឆ្នាំ2024ម៉ាក់របស់ខ្ញុំបានចូលទៅសម្រាកព្យាបាលនៅមន្ទីរពេទ្យបង្អែកខេត្តបាត់ដំបងនៅអាគារជំងឺទូទៅដោយអាការៈលើសឈាមពពោះកូន8ខែជំងឺប្រចាំកាយមានលើសឈាមទឹកនោមផ្អែមនិងមានជាតិពុលក្នុងថ្លើមរាប់ចាប់តាំងពីថ្ងៃទី22ដល់ថ្ងៃទី27ម៉ាក់បានឈឺពោះសម្រាលកូនមុនកំណត់សម្រាល8ខែនៅម៉ោង11ថ្ងៃត្រង់ខ្ញុំបានទៅប្រាប់ពេទ្យថាលោកគ្រូអ្នកជំងឺបន្ទប់ VIP C4 គាត់ឈឺពោះតិចៗគាត់ចេញចូលបន្ទប់ទឹកញឹកពេទ្យក៏បានឲ្យថ្នាំមូលមូលពណ៌ផ្កាឈូកប៉ុនមេដៃមកខ្ញុំពីក្របដល់ម៉ោង12កន្លះខ្ញុំបានដើរទៅប្រាប់ពេទ្យម្ដងទៀតថាលោកគ្រូម៉ាក់ខ្ញុំឈឺពោះអត់បាត់ទេគេក៏ស្រែកដីឲ្យខ្ញុំថាឯងទៅមកយកថ្នាំទៅមិញម៉ែឯងមិនលេបភ្លាមបាត់ភ្លាមលេបកន្លះម៉ោងបានបាត់កន្លះម៉ោងក្រោយមិនបាត់ចាំមកខ្ញុំក៏បានដើរទៅបន្ទប់វិញតែប្រមាណប្រហែលជាតែ5នាទីទេខ្ញុំក៏រត់ទៅប្រាប់គេម្ដងទៀតថាលោកគ្រូម៉ាក់ខ្ញុំឈឺពោះកូនគាត់សម្រោចចុះក្រោមស្រាប់តែលោកគ្រូពេទ្យគាត់ភ្ញាក់ថាអ្នកជំងឺទម្ងន់បន្ទប់ណាវិញយកឯកសារមកនេះឆាប់ទៅមើលឈឺពោះកើតកូននៅនឹងលៅហើយកាត់ត្រឹមនេះអ្វីដែលខ្ញុំឆ្ងល់ហេតុអីឲ្យថ្នាំអ្នកជំងឺលេបមិនបើកមើលឯកសារពីនិតពេលអ្នកជំងឺប្រាប់ពីអាការៈហេតុអីមិនយកចិត្តទុកដាក់ស្ដាប់បន្ទាប់មកគេបញ្ជូនម៉ាក់ខ្ញុំមកអាគារសម្ភពម៉ាក់សម្រាលអាអូនរួចនៅម៉ោង 2:13 នាទីថ្ងៃត្រង់សម្រាលហើយសម្អាតរួចគេឲ្យម៉ាក់គេងនៅបន្ទប់សម្រាលដល់ម៉ោង 5រញចូលបន្ទប់គេងក្រោយសម្រាលហើយនៅម៉ោង 5ល្ងាចថ្ងៃទី27អាការៈម៉ាក់ធម្មតាញ៉ាំបានដើរបានអង្គុយងូតទឹកអីបានធម្មតារហូតដល់ថ្ងៃទី28ម៉ាក់ខ្ញុំចាប់ផ្ដើមឈឺពោះឈឺពេញក្នុងពោះខ្ញុំក៏បានទៅប្រាប់ពេទ្យខាងសម្ភពគេឲ្យរញម៉ាក់ទៅពិនិត្យនៅកន្លែងសម្ភពខាងសម្រាលគេពិនិត្យចុះឡើងគេថាអាការៈកន្ត្រាក់ស្បូនក្រោយសម្រាលខ្ញុំក៏បានរញម៉ាក់មកបន្ទប់គេងវិញគេឲ្យថ្នាំមកលេបពេលលេបថ្នាំបាត់អស់ជាថ្នាំឈឺឡើងវិញរហូតដល់ពេលយប់ម៉ាក់នៅតែឈឺខ្ញុំក៏ទៅតាមពេទ្យទៀតពេលមកមើលហើយនៅតែថាកន្ត្រាក់ស្បូនក្រោយសម្រាលគេឲ្យតែថ្នាំលេបនឹងថ្នាំចាក់ឲ្យរហូតខ្ញុំតាមពេទ្យចង់10ដងគេមកពិនិត្យបានត្រឹមតែវាស់ឈាមនិងយកដៃសង្កត់ពោះតែប៉ុណ្ណោះម៉ាក់ខ្ញុំដេកឈឺមួយយប់ទល់ភ្លឺរហូតដល់ថ្ងៃទី29គេប្រាប់ខ្ញុំថាម៉ាក់ខ្ញុំត្រូវបញ្ជូនមកអាគារជំងឺទូទៅវិញដោយសារគេអត់មានថ្នាំឲ្យសម្រាប់អ្នកជំងឺម្ដាយខ្ញុំទេដល់តែអាគារជំងឺទូទៅបានមាននៅម៉ោង12ថ្ងៃទី29ម៉ាក់ខ្ញុំនៅមានកម្លាំងខ្លាំងដើរចុះពីខាងលើខាងសម្ភពចុះមកក្រោមខាងជំងឺទូទៅវិញចុះមកគេបានសួរនាំអំពីអាការៈនិងបានចាក់ថ្នាំឲ្យមួយមួយជុលនៅកន្លែងទទួលអ្នកជំងឺដំបងបានប្រហែល1ម៉ោងជាងម៉ាក់ខ្ញុំអន់ឈឺទៅខ្ញុំនាំម៉ាក់ខ្ញុំទៅសម្រាកនៅបន្ទប់ VIP មួយវិញតែម៉ាក់នៅតែឈឺក្នុងពោះអត់បាត់ទេទៅខ្ញុំរត់ទៅប្រាប់ពេទ្យម្ដងទៀតថាម៉ាក់នៅតែឈឺពោះខ្ញុំប្រាប់ពេទ្យហើយខ្ញុំអត់បាននៅមើលម៉ាក់ទៀតទេខ្ញុំរត់ទៅហួរទៅមើលប្អូនខ្ញុំនៅអាគារកុមារដល់ម៉ោង4ល្ងាចទៅខ្ញុំរត់មក
កមើលម៉ាក់វិញម៉ាក់បានប្រាប់ថាគេមកចាក់ថ្នាំនិងឲ្យថ្នាំលេបរៀងអន់ឈឺហើយរហូតដល់ម៉ោង6ល្ងាចម៉ាក់រៀងមានកម្លាំងគាត់បានដើរទៅបន្ទប់ទឹកងូតទឹករហូតដល់ម៉ោង7:00យប់ម៉ាក់ចាប់ផ្ដើមឈឺពោះតិចៗរហូតដល់ឈឺខ្លាំងនៅម៉ោង7កន្លះខ្ញុំក៏បានដើរទៅប្រាប់ពេទ្យទៀតរួចខ្ញុំបានសុំពេទ្យឲ្យគេអេកូពោះឲ្យម៉ាក់ខ្ញុំគេប្រាប់ថាស្មើនេះគេឈប់អេកូហើយចាំស្អែកព្រឹកចាំគេប្រាប់លោកគ្រូធំឲ្យគេបានតែឲ្យថ្នាំមកលេបថែមលេបហើយនៅតែឈឺម្ដងខ្លាំងម្ដងតិចម៉ាក់ក៏ទ្រាំរហូតដល់ម៉ោង4ទៀបភ្លឺខ្ញុំបានប្រើឲ្យប្អូនខ្ញុំទៅគោះទ្វារពេទ្យប្រចាំការតែគ្មានអ្នកបើកទ្វារខលតាមលេខក៏មិនចូលទៅម៉ាក់ខ្ញុំទ្រាំរហូតដល់ខ្សោយទៅខ្សោយទៅរហូតលែងសូវមានសូម្បីតែកម្លាំងកាន់ទឹកហូរលុះព្រឹកថ្ងៃទី30ខែ6ម៉ោង6ជាងខ្ញុំបានដើរទៅប្រាប់គ្រូពេទ្យស្រីម្នាក់ថាអ្នកគ្រូអ្នកជំងឺបន្ទប់ VIP 1ឈឺពោះអត់បាត់ទេហើយគាត់ខ្សោយទៀតគេតបមកវិញថាគេផុតវេនហើយចាំវេនលោកគ្រូចូលទៅខ្ញុំក៏ដើរមកបន្ទប់វិញបានប្រហែល5នាទីពេទ្យស្រីម្នាក់នឹងក៏បានដើរមកមើលគេមើលនឹងយកដៃសង្កត់សង្កត់ពោះម៉ាក់ខ្ញុំហើយនៅតែប្រាប់ថាកន្ត្រាក់ស្បូនដដែលទាំងដែលអ្នកជំងឺឈឺពោះឡើងលែងមានកម្លាំងស្រែកធ្ងោថាឈឺទៅហើយរហូតដល់ម៉ោង7ជាងខ្ញុំបានដើរទៅជួបគ្រូពេទ្យម្នាក់ដែលខ្ញុំបានសុំគាត់អេកូឲ្យម៉ាក់ខ្ញុំតាំងតែពីយប់ខ្ញុំប្រាប់គាត់ដដែលថាម៉ាក់ឈឺពោះខ្លាំងគាត់ក៏ប្រាប់ថាចាំបន្តិចដល់ម៉ោងលោកគ្រូធំគាត់ដើរពីនិតហើយខ្ញុំចាំរហូតដល់ម៉ោង8ជាងទើបលោកគ្រូចាប់ផ្ដើមដើរពីនិតតែគេអត់ពីនិតម៉ាក់ខ្ញុំមុនទេគេពីនិតបន្ទប់ផ្សេងមុនរហូតដល់ម៉ោង9ជាងទើបពីនិតដល់បន្ទប់ម្ដាយខ្ញុំគេសួរអាការៈហើយខ្ញុំក៏បានសុំគេអេកូឲ្យម្ដាយខ្ញុំម្ដងទៀតគេបានស្ដីឲ្យខ្ញុំថាម៉ែអងទើបកើតកូនហើយហងចង់អេកូមើលអីខ្ញុំក៏តបទៅថាខ្ញុំសុំឲ្យអេកូឲ្យម្ដាយខ្ញុំបានអត់គេក៏សួរថាចោះតាំងពីចូលមកម្ដាយខ្ញុំបានអេកូម្ដងអត់ខ្ញុំក៏តបថាអត់សូម្បីម្ដងហើយគេក៏បានប្រាប់ថាអញ្ចឹងចាំគេធ្វើក្រដាសទៅអេកូឲ្យទៅបង់លុយសិនបានក្រដាសចាំនាំទៅបន្ទប់អេកូបង់លុយហើយបានក្រដាសខ្ញុំនឹងប្ដីលើកម៉ាក់ខ្ញុំដាក់ក្រេអូសទៅបន្ទប់អេកូទាំងគាត់ឈឺខ្លាំងលែងដឹងខ្លួនហើយដល់បន្ទប់អេកូពេទ្យអេកូគេសួរថាឯណាពេទ្យអត់មានពេទ្យមកជាមួយអញ្ចឹងម៉េចបានបញ្ជូនអ្នកជំងឺអត់ដឹងខ្លួនមកអេកូអញ្ចឹងអេកូរួចពេទ្យអេកូឲ្យខ្ញុំនិងប្តីខ្ញុំរុញម្ដាយខ្ញុំទៅបន្ទប់សម្រាកវិញហើយហៅពេទ្យពិនិត្យឲ្យលឿនផងខ្ញុំរុញម្ដាយខ្ញុំជាមួយនឹងប្តីបានពាក់កណ្ដាលផ្លូវក៏បានជួបប្អូនខ្ញុំខ្ញុំក៏រត់បោកមកយកក្រដាស់អេកូហើយឲ្យប្តីនិងប្អូនរុញម៉ាក់ទៅបន្ទប់សម្រាកហើយហៅពេទ្យមកពិនិត្យខ្ញុំយកក្រដាស់អេកូឲ្យពេទ្យហើយពេទ្យដែលពិនិត្យក៏បានដើរមកដូចគ្នាលទ្ធផលអេកូមិនខ្ញុំមិនដឹងទេគេមើលក្រដាស់អេកូហើយនឹងស្ដាប់អាការៈម៉ាក់ខ្ញុំគេក៏ស្រែកឲ្យបញ្ជូនម៉ាក់ខ្ញុំទៅសង្គ្រោះបន្ទាន់តែចាំឡានសិនដោយចាំយូរពេកខ្ញុំប្តីប្អូនប្រុសនិងគ្រូពេទ្យប្រុសម្នាក់ទៀតក៏រុញគាត់ទៅសាលសង្គ្រោះបន្ទាន់តែម្ដងទៅដល់ភ្លាមគេដាក់អុកស៊ីហ្សែនវាស់ឈាមសុងទឹកនោមអេកូម្ដងទៀតហើយនឹងអ៊ិចស្រេសួតឃើញម៉ាក់បានធូរបន្តិចប្រហែល1ម៉ោងជាងទៅខ្ញុំទៅប្រមូលអីវ៉ៃអវ៉ាន់ពីអាគារជំងឺទូទៅមកសាលសង្គ្រោះបន្ទាន់ជូនចំពេលប្អូនដែលទៅនឹងកើតពេទ្យគេ
អនុញ្ញាតឲ្យប្អូនខ្ញុំចេញពីសាលកុមារទៅផ្ទះបានខ្ញុំក៏បានចាំផាសអេបជាមួយនឹងបងខ្ញុំសិនចាំដើរទៅមើលម៉ាក់វិញនៅសង្គ្រោះបន្ទាន់ដោយទុកតែប្តីនៅមើលម៉ាក់តែម្នាក់ឯងម៉ោង12កន្លះថ្ងៃត្រង់ប្តីខ្ញុំបានទេទូរស័ព្ទមកតាមខ្ញុំឲ្យមកសាលសង្គ្រោះបន្ទាន់វិញឲ្យលឿនតែខ្ញុំមិនទាន់បានដើរទៅដោយស្មានតែគាត់ប្រញាប់ទៅធ្វើការវិញក៏ចាំឲ្យបងខ្ញុំឡើងផាសអេបសិនចាំដើរទៅគាត់ក៏ទេមកម្ដងទៀតថាម៉ាក់ស្លាប់បាត់ហើយរោគវិនិច្ឆ័យចេញមកម្ដាយខ្ញុំពុលខួរក្បាលដែលបញ្ជូនមកពីថ្លើមនារីរូបនេះក៏បានសួរថាហេតុអ្វីអ្នកຕົកឲ្យម្ដាយខ្ញុំឈឺដល់ស្លាប់ហេតុអ្វីអ្នកមិនយកចិត្តទុកដាក់អ្នកអាក្រក់ណាស់អ្នកធ្វើឲ្យក្មេង6នាក់កំព្រាម្ដាយម្ដាយខ្ញុំមិនទាន់ទាំងឃើញមកកូនច្បាស់ផងហេតុអ្វីអ្នកអាក្រក់ដល់ថ្នាក់នេះអ្នកសម្ដាយខ្ញុំវិញមកប្អូនប្រុសខ្ញុំដែលទៅនឹងកើតវាត្រូវការម្ដាយមើលថែ